រ៉ូណាល់ដូសុតមួយគ្រាប់ចុងក្រោយជួយឲ្យអាណាស្ើរវិបបយកឈ្នះអាល់សាបប3-2ក្រុមបាតតអាល់ណាស្ើរក្រុមការដឹកនាំរបស់លោកឌិនកូជេលីស៊ីកនិងប្រធានក្រុម கிறி ស្ទានូរ៉ូណាល់ដូបានវិបបយកឈ្នះអាល់សាបប នៅលតផល32នៅកីឡដ្ឋាន Prince Faisal Bin Fahad Stadium សប្តាហ៍ទី28ក្របខ័ណ្ឌ Saudi Professional League រដូវកាល2022-2023កាលពីថ្ងៃទី23ខែឧសភា3គ្រាប់ជាជំនះរបស់ Al Nassr FC សម្បិនចុះទីដោយកីឡាករ Anderson Talisca នៅនាទីទី44 Garib នៅនីតិទិន51និង Ronaldo នៅនីតិទិន59បន្ទាប់ពីអាល់សាបាប់សុតណមកពីទលុងសោនដោយកីឡាករ Cristiano Ronaldo នីតិទិនទី25និង40ចំណែកបច្ចុប្បន្នក្រុមបាល់ទាត់ Al Ittihad AC ឡើងទីជួរកំពូលតារាងនៅលីកកម្ពុជា Saudi Professional League ជាមួយ66ពិន្ទុខណៈ Al Nassr ធ្លាក់ទីឡើងរៀងទី2ជាមួយ63ពិន្ទុគួរដូចថាលីកកម្ពុជា Saudi ពី Professional League ឬ Saudi Pro League របស់ប្រទេស Arab Saudi ដែលត្រូវបានបង្កើតឡើងកាលពីឆ្នាំ1976ពលគឺមានអាយុកាល46ឆ្នាំកណ្ដាលរដូវកាលមុនពី2021 2022ម្ចាស់ជើងឯកបានទៅលឺក្រុម Al Hilal ជាក្រុមជោគជ័យបំផុតនៅលីកមួយនេះសរុប18សម័យកាល Martines ប្រាប់ឲ្យមុតរូមជាតិអេសង់ទិនរូបនេះឲ្យផ្លាស់មកអាស្តុនវីឡាមកអ្នកចាំទីអេមីលីណូ Martines បានទូមានទៅកាត់លីយ៉ណែលមេស៊ីឲ្យច្បាស់ចេញពីប៉ារីសសាំងហ្ទឺម៉ែនដើម្បីផ្លាស់មកកានអាស្តុនវីឡាជាកព្នាមេស៊ីបានច្បាស់ចេញពីបាសេឡូណាដើម្បីផ្លាស់មកកាន PSG កាលពីឆ្នាំ2021ហើយក្រោយចប់រដូវកាលនេះកុងត្រារបស់គេជាមួយនៅក្លឹបនឹងអសិលប្រិភពហើយគណៈកម្មាធិការលឺកុងត្រាថ្មីពុំតាន់ធ្វើឡើងឡើយទេ ហរកេក៏កំពុងតែមានដំណាក់ទំនងក្នុងការចាក់ចែងពីក្លឹបផងដែរမာទីណេសបាននិយាយថាប្រសិនបើអ្នកគ្រប់គ្រង PSG ហូចំអក Messi នោះខ្ញុំចង់នាំគាត់មកអស៊ុនវីឡាមកទីនេះមកពួកយើងនឹងមើលថានេះឲ្យបានល្អនិងអាំងសាច់ឲ្យជារៀងរាល់សប្តាហ៍ខ្ញុំក៏អាចនឹងកាត់ប្រឈ្នូលដែរពួកយើងនឹងធ្វើឲ្យតាមដែលអាចធ្វើបានទីបំផត ដារាជើងសុត Haaland បង្ហាញមុខមិត្តស្រីជាសាធិរណៈហើយក្លឹបបាទត મે ็ค Q Manchester City បังក្លាយជាម្ចាស់ជើងឯកព្រីមៀរលីករដូវកាល2022-2023នៅជាការឈ្នះបីរដូវកាលជាប់គ្នាបន្ទាប់ពីក្រុមកំភ្លើងធំ Arsenal បានរងបរាជ័យក្រៅទ្វីបជើងរបស់ Nottingham Forest ក្នុងលទ្ធផល1-0នៅកីឡដ្ឋាន City Ground Nottingham សัปดาห์ទី37បច្ចុប្បន្ន Manchester City របស់លោក Pep ក៏ដូចជាលោក ស្ថិតនៅកំពូលតារាងជាមួយ88ពិន្ទុពីការប្រកួតតែ36ប្រកួតប៉ុណ្ណោះ ឆ្នាំ28ស្មើ4និងចាញ់4កណ្ដាអាសេណាល់របស់លោក Mikel Arteta ឈរលេខទី2ដែលមាន81ពិន្ទុពីការលេង37ប្រកួតឆ្នាំ25ស្មើ6និងចាញ់6ភ្លៀមភ្លៀមនោះខ្សែប្រយុទ្ធ Erling Haaland តារាជើងសុទ្ធរបស់ Manchester City បានបង្ហាញមុខមិត្តស្រីជាសាធារណៈគឺកញ្ញា Isabel Høgseing Johansen ជាកីឡាករករណីបាតតដោយគ្នាផងដែរគួរដឹងថាកីឡាករវ័យ22 ឆ្នាំចន្ទជាតិណូវ៉េសរុកនេះផ្ទេពីក្លឹបបាតតប ොර សេដតម៉ានមកកាន់ Manchester City ក្នុងតម្លៃ60លានអឺរ៉ូឬប្រមាណ63លានដុល្លារអាមេរិកដោយទទួលបានថ្លៃនៃហត 3.75000ផោនឬជាង460000ដុល្លារអមេរិកក្នុងមួយសប្តាហ៍បច្ចុប្បន្នលៀងហាឡែនកំពុងតែកាន់កាប់បញ្ជី top scorer ទាំងនៅ UCL និង Premier League នៅ UCL បង្ហាញខ្លួន10លើកសិតបាន12គ្រាប់នៅ Premier League បង្ហាញខ្លួនបាន34លើកសិតបាន36គ្រាប់រណាល់ដូចង់លីអារ៉ាប៊ីសាអូឌីតហើយមកលេងនៅអឺរ៉ុប គ្រីស្ទៀណូរណាល់ដូចង់ចាក់ចែងពីក្លឹប Arabi Saudi -ka Al Nassr ដើម្បីត្រឡប់មកលេងនៅអារ៉ាប់វិញនេះបើយោងតាមការចាប់ផ្សាយរបស់សារព័ត៌មាន Mundo Deportivo បើតាមប្រភពដ៏ដ៉ែលរណាល់ដូយល់ឃើញថាហេតុថារចនាសម្ព័ន្ធសង្គមផ្សេងផ្សេងរបស់ Arabi Saudi នេះមានកម្រិតដែលជាកត្តាសំខាន់ក្នុងការចង់ចាក់ចែងពីក្លឹប Al Nassr Mundo Deportivo បានលើកឡើងទៀតថាខ្សែប្រយុទ្ធព័រទុ ugal វ័យ35 បីឆ្នាំចង់ត្រឡប់មកលេងនៅអរ៉ុបវិញតែក៏បន្តចោលដែរចំពោះជំរឿបផ្សេងផ្សេងទៀតក្រៅពីអរ៉ុបទោះជាយ៉ាងណាគិតមើលពេលនេះបន្តមានសក្តីរីកណាមួយដែលអាចអះអាងថាក្លឹបណាមនៅអរ៉ុបឬក្រៅអរ៉ុបដែលរណាល់ដូចង់ទៅរួមរស់ជាមួយបន្ទាប់ពីចាញ់ពីអាល់ណាស៊ែរណាល់ដូបញ្ចប់កុងត្រាជាមួយ Manchester United កាលពីខែវិច្ឆិកាឆ្នាំមុនមួយខែក្រោយមកកីឡាករបានសម្រេចមកចូលរួមជាមួយក្លឹប អារ៉ាប៊ីសាអូឌីតបានទទួលបានកុងត្រារយៈពេល2ឆ្នាំជាមួយនឹងក្រុមហមទឹកប្រាក់ពលកម្មដល់ទៅ215លានដុល្លារសហរដ្ឋអាមេរិកញាក់សាច់ក្លឹបយកនៅអង់គ្លេសមួយនេះគ្រោងបោះលុយ80លាននាំយកវឡាហវិកមកជាអាយលេខ7ពីជូវិនទុសក្លឹបតូខេវឆែលស៊ីបានកំណត់មុខសញ្ញាកីឡាករដូសានវឡាហវិកជាគោដៅនាំចូលទីមួយនៅរដូវក្តៅខាងមុខ ហើយពួកគេនឹងដាក់សំណើទឹកប្រាក់ទៅជូវិនទូចំនួន80លីណារ៉ូឬប្រមាណជា86ដុល្លារអាមេរិកសម្រាប់ខ្សែប្រយុទ្ធម្ចាស់ឯលេខ7រូបនេះ រំលឹកថា Vlahovic បច្ចុប្បន្នគឺមានវ័យ23ឆ្នាំហើយរគេគឺបានចាកចេញពីក្លឹប Fiorentina ផ្លាមកកាន់ទីក្រុង Turin កាលពីខែមករាឆ្នាំ2023កន្លងទៅក្នុងតម្លៃ81.6លានអឺរ៉ូឬប្រមាណជា88លានដុល្លារអាមេរិកកណៈបច្ចុប្បន្នកុងត្រារបស់ខ្សែប្រយុទ្ធសញ្ជាតិ Serbia នេះគឺនៅសល់សពលភាពជាមួយក្រុមセバンコンរយៈពេល3ឆ្នាំទៀត Saka ចកិច្ចសន្យារយៈពេលវែងនៅក្លឹប Arsenal ខ្សែប្រយុទ្ធ Arsenal កីឡាករ Bukayo Saka បានចុះទៅលើកិច្ចសន្យារយៈពេលវែងថ្មីបន្តលេងឲ្យក្លឹបនេះបន្តតាមការដឹងពីក្លឹបលេងនៅលីក Premier League ហើយត្រូវបានចុះហត្ថលេខាដោយសារព័ត៌មាន CNA នៅថ្ងៃទី24ខែឧសភាឆ្នាំ2023កីឡាករអន្តរជាតិអង់គ្លេសវ័យ21ឆ្នាំដែលបានចូលរួមទទួលកម្មម្ដងបណ្ដាលនៅសាលារបស់ក្លឹបចិត្តនៅភាកខាងជើង ក្រុងឡុងក្នុងវ័យ8ឆ្នាំរុកនេះបានក្លាយជាកីឡាករសំខាន់ម្នាក់នៅក្នុងយុធនីការពីលើកចុងក្រោយដែលបានបង្ហាញខ្លួនក្នុងក្រុមលេខជម្រើសដំបងចំនួន178លេខសាការកបានក្របបាល់14គ្រាប់និងជាបញ្ជូនឲ្យមិត្តរួមក្រុមបាន11លេខនៅក្នុងការប្រកួតទាំងអស់សម្រាប់ក្លឹបអាសណាល់ក្នុងរដូវកាលនេះ កិច្ចសន្យាពីមុនរបស់សាខាបានត្រូវកំណត់នៅពេលចប់រដូវកាល2023-2024ហើយប្រព័ន្ធសព្វស័យអង់គ្លេសបានរីកាថាកិច្ចសន្យាថ្មីនឹងបន្តរហូតដល់ឆ្នាំ2027សហព័ន្ធបាតតស្ប៉ាញសម្រាប់ពីណៃវ៉ូលែនស៊ីាជុំវិញការរើសអាងមកលើ Valencia Cunea ក្លឹបបាតតវ៉ូលែនស៊ីាបានទទួលដាក់ដំណកម្មដោយការបិទកីឡដ្ឋានមួយផ្នែកសម្រាប់ការប្រកួតចំនួន5ប្រកួតបន្ទាប់ពីមានការរើ អង្គបុរសសម្មើលកីឡាករវីណេស៊ីសជូនៀររបស់ក្លឹបអត្រីសោរៀលម៉ាត្រីតពូលីអេស្ប៉ាញ បានខកខានមនុស្សចំនួន3នាក់ពាក់ព័ន្ធនឹងការរើសអើងដែលដឹកនាំនៅក្នុងកីឡាដ្ឋាន Messi តូឡាកាពីថ្ងៃអាទិត្យហើយ Valencia ត្រូវបានពីនៃជាប្រាក់ចំនួន45000អឺរ៉ូផងដែរកន្លែងទស្សនានៅបែកខាងត្បូងនៃកីឡាដ្ឋានរបស់ Valencia នឹងត្រូវបាត់ឲ្យក្លឹបមានពេល10ថ្ងៃដើម្បីប្តឹងអូទែលសហព័ន្ធបាល់ទាត់អេស្ប៉ាញក៏បាននិយាយផងដែរថា Vinicius វ័យ22ឆ្នាំនឹងមិនត្រូវបានព្យួរបន្តពីទទួលបាក់ការក្រហមនៅថ្ងៃទី97 នៅពេលដែលរេអាម៉ាត្រីតចាញ់1-0នោះទេការប្រកួតត្រូវបានផ្អាកនៅវគ្គទី2កណ្ដាលដាល់វីនីស៊ ियस បានរីកាពីទាំងវើរបស់អ្នកគមត្រក្រុមវ៉លែនស៊ី아ទៅកណ្ដាលអញ្ញាកណ្ដាលរេអាម៉ាត្រីតបានរីកាពីការរើសអើងចម្ពោះវីនីស៊ ियस ទៅកណ្ដាលការិយាល័យរដ្ឋអញ្ញាអេស្ប៉ាញដឹកចាត់ទុកជាអុគ្រតកម្មខ្ញុំ Forinan ថាដោយសារចំណុចមួយនេះ Manchester City នៅមិនទាន់អាចប្រៀបជាមួយ Manchester United បានទេជាងតែលោក Rio Ferdinand បានមានប្រសាសន៍ថាក្លឹប Manchester City គឺមិនទាន់អាចប្រៀបធៀបជាមួយក្លឹប Manchester United បាននៅឡើយទេ ទៅពួកគេឈ្នះជើងឯកព្រីមៀរលីកនរដូវកាលនេះក្តីដោយសារតែពួកគេមិនដែលបានឈ្នះពានរង្វាន់ UEFA Champions League ជីកាប៉ុណ្ណោះ Manchester City បច្ចុប្បន្នត្រូវបានគេចាត់ទុកថាជាក្រុមដែលមានអតិពលមួយនៅក្នុងដំណបញ្អរ៉ុបហើយថ្មីថ្មីនេះពួកគេក៏បានឈ្នះពានព្រីមៀរលីកនរដូវកាល2022 2023ដែលជាឈ្នះលើកទី3ជាប់ៗគ្នានិងជាលើកទី9ក្នុងប្រវត្តិសាស្ត្រក្លឹបប៉ុន្តែតបតពួកគេហាក់ជោគជ័យខ្លាំងនៅក្នុងពានលីកអង្គ រឡែកនៅរយៈចុងក្រោយនេះក្តីតែបិយឹករឡែកតែមើលពីរង្វាន់ UCL ដែលជាពីនកំពូលរបស់អឺរ៉ុបវិញគឺពួកគេមិនជោគជ័យនេះទេដែលគិតមកដល់ពេលនេះពួកគេមិនទាន់ស្គាល់រសជាតិឈ្នះសម្បីម្ដងចំណែក Manchester United វិញដែលជាក្រុមរំលងទីក្រុងរបស់ Manchester City តបបមួយរយៈចុងក្រោយនេះពួកគេហាក់ធ្លាក់ទ្រឹងលែងបន្តិចក្តីប៉ុន្តែបិយយើងរឡែកតែមើលអតីតកាល ព so, we'll like ួកគេជាក្រុមដ៏ជោគជ័យបំផុតមួយនៅអង់គ្លេសដែលពួកគេធ្លាប់មានប្រវត្តិឈ្នះទាំងពី প্রিমিয়ার លីកនិងឆេមពียนសលីកតែតើនៅនរៀងខាងលើលូវរិនណាន់មិនមានប្រសាសយ៉ាងដូចនេះថាក្រុមនេះ Manchester City គឺត្រូវបានគេនិយាយថាជាក្រុមមួយក្នុងចំណោមក្រុមដែលល្អបំផុតក្នុងក្របខ័ណ្ឌ প্রিমিয়ার លីកគ្មានអ្វីដែលគួរឲ្យសង្ស័យទេ ពួកគេប្រហែលជាល្អជាង Manchester United នៅរដូវកាល2007 2008ទៅទៀតប៉ុន្តែពួកគេត្រូវការឈ្នះពានមួយចំនួនទៀតប្រសិនបើពួកគេឈ្នះ Champions League នោះប្រកាសជាអាចយកមកជ័យជ័យគ្នាបានពួកគេគឺមិនទាន់អាចយកមកជ័យជ័យគ្នាបានទេពួកគេត្រូវតែឈ្នះ Champions League ជាមុនសិនបើຕົកទៀតទេ Manchester United អស់ការអត់ធ្មត់ក្នុងកីឡាកររូបនេះហើយដោយត្រៀមលក់ចេញនៅលើក្ត াই ខាងមុខក្លឹបបេសិចក្រហម Manchester United បានអស់ការអត់ធ្មត់ជាមួយកីឡាករ Anthony Martial ហើយនៅ look sale ប្រចាំរដូវនេះ នៅរដូវក្តៅខាងមុខបាយងតារបៃកាកីឡាករសញ្ជាតិបារាំងខាងលើបានបរាជ័យក្នុងការជាទឹកពុលជួយទៅលើក្រុមរបស់លោកអេរិកថេនហ្គខ្នងរដូវកាលនេះបន្តពីបានរបោះចញឹកញាប់ចាស់ស្ដែងគេចូលលេងបានត្រឹម19ប្រកួតប៉ុណ្ណោះនៅក្នុងក្របខ័ណ្ឌ প্রিম ៀរលីកកន្លងមកនេះ마សាលបានទទួលបានរបោះតរ៉ង់ត្រគៀកសសៃពូក្នុងខ្នងហើយបញ្ហាទាំងនេះបានធ្វើឲ្យអនាគតរបស់គាត់នៅទឹកដីអូត្រាហ្វតមានការស្រពេចស្រពិលជាមួយគ្នានេះបាយងតាម said the sun club manchester united និងបញ្ចេញគាត់នៅរដូវកដៅនេះកណាដា ក្រុមប្រកษาភីបាក្លឹបក៏មានការអត់មុតស្រាប់ពេលលោកថេនហេកក៏បានយល់ព្រមគូរំលឹកដែរថា마살សម្បញ្ចើទីបាន8គ្រាប់នៅបញ្ជូនបាន3ដងក្នុងការបង្ហាញខ្លួន27លើកនៅរដូវកាលនេះហើយខ្សែប្រយុទ្ធសញ្ជិទ្ធបារាំងរូបនេះនឹងចុបកុងត្រាជាមួយ Manchester United រហូតដល់ឆ្នាំ2024ហើយត្រូវបានជារីកាថាទទួលបានប្រាក់ឈ្នួលប្រហែល240000 পাউন্ড ក្នុងមួយសัปดาห์ UEFA បង្ហាញឈ្មោះអញ្ញការដាលកាត់ក្តីវគ្គប្រដိတ်ព្រាត់ UCL UEFA ECL បន្ទាប់ពីក្លាយជាអញ្ញការដាលនៃការប្រកួតវគ្គប្រដိတ်ព្រាត់ទិវាវណ្ណ FIFA World Cup កាលពីខែធ្នូលោក Zimon Marksenik សញ្ជាតិប៉ូឡង់ត្រូវបានចារិះដើម្បីកាត់ក្តីក្នុងការប្រកួតវគ្គប្រេចប្រតក្របខ័ណ្ឌ Champions League រវាង Manchester City និង Inter Milan នៅថ្ងៃទី11ខែមិថុនាក្នុងទីក្រុង Istanbul ប្រទេសតូគីអញ្ញាកាន់ដាលវ័យ42ឆ្នាំរូបនេះបានទទួលការកសាងចំពោះការគ្រប់គ្រងការប្រកួតរវាងអសង្គតិភ្នឹងបារាំងក្នុងទីក្រុង Doha ប្រទេសកាតាអញ្ញាកាន់ដាលបានកាត់ក្តីក្នុងវគ្គប្រេចប្រតពីរង្វាន់ World Cup និងក្របខ័ណ្ឌ Champions League ក្នុងឆ្នាំទី1គឺលោក hover web កាលពីឆ <hadi> <Michaelismeye> ្នាំ2010លោក마시닉 បានដឹកនាំការប្រកួតវគ្គពាក់កណ្ដាលប្រេចប្រតដែល Manchester City យកឈ្នះប៊ូនតូលុងស៊ុនលើ Real Madrid ក្នុងការប្រកួតដែល Inter Milan ស្មើជាមួយ Porto ដល់លតផលស៊ុនតូលុងស៊ុននៅវគ្គ16ក្រុមចុងក្រោយចំណែកលោក Anthony Taylor សញ្ជាតិអង់គ្លេសនឹងធ្វើជាអាជ្ញាកណ្ដាលក្នុងការប្រកួតវគ្គប្រេចប្រត Europa League រវាង Sevilla និង Roma នៅថ្ងៃទី1ខែវិតនានៅទីក្រុង Budapest ប្រទេសហុងគ្រីរីឯលោក Carlos Dell Serro Gran Sanjit Espaiq នឹងទទួលបន្ទុកវគ្គប្រេចប្រត Europa Conference League ក្នុងការជួបគ្នារវាង Fiorentina និង West Ham នៅថ្ងៃទី8ខែមីនានៅទីក្រុង Prague สาธารណៈរ៉ូឆេកสมគຸນសម្រាប់ការទស្សនាសូមជ្រាបលា